بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله وبركاته الحمد لله ថ្ងៃនេះយើងចូលដល់ហាឌីសទី380តទៅទៀតនៅក្នុងគីតាបនេះហើយយើងតពីចំពោះពីមុនណាយើងចូលដល់ហាឌីសالبراء بن عازب رضي الله عنهما عن النبي صلى الله عليه وسلم أنه قال في الأنصار لا يحبهم إلا مؤمن ولا يبغضهم إلا منافق من أحبهم أحبه الله ومن أبغضهم أبغضه الله رواه البخاري ومسلم ចឹងយើងមើលនៅក្នុងហាឌីសនេះតើនាប៊ី sallallahu alaihi wasallam ប្រាពីឧត្តមភាពរបស់បណ្ដាអានសារនោះដូចម្ដេចខ្លះណាពីព្រោះពួកគាត់គឺមានឋានៈខ្ពង់ខ្ពស់មានឧត្តមភាពរហូតដល់អល់ឡោះ Subhanahu wa ta'ala បានលើកសរសើរពួកគាត់នៅក្នុងអល់កុរអានអញ្ចឹងណាប៊ីស្លាមបានប្រាប់កន្លែងនេះជាមួយណានៅក្នុងហាឌីសបារ៉ៃប៊ីនអាហ្ស៊ីបរ៉ាឌីយ៉ាឡោះអានអំពីនាប៊ី sallallahu alaihi wasallam មានប្រសាសន៍ថាយ៉ាងណាប៊ីគាត់ប្រាប់ទៅណាអានណាហូកលហ្វីលអានសារណាប៊ីនិយាយពាក់ព័ន្ធទៅនឹងបណ្ដាអ្នកអានសារអ្នកអានសារគឺជាអ្នកដែលរស់នៅទីក្រុងម៉ាឌីណាគំពីណាប៊ីជួយណាប៊ីអ្នកនឹងហើយគឺជាអ្នកអានសារឡាយូហេប៊ូហ៊ុមអ៊ីឡាមូមីនអ្នកដែលស្រឡាញ់ពួកគេនោះគឺជាអ្នកមូមីនណាអ្នកណាក៏ដោយដែលស្រឡាញ់ពួកអានសារអ្នកនឹងហើយគឺជាអ្នកមានជំនឿទៅពួកអល់ឡោះស៊ុបហានាហូវ៉ាតាឡាដោយសារតែពួកអានសារនេះពួកគាត់គំពីណាប៊ីជួយណាប៊ីជួយសពបែបយ៉ាងទាំងអស់ដល់ណាប៊ី sallallahu alaihi wasallam នឹងដល់បណ្ដាអ្នកមូហាជីរៀនដែលពួកគាត់ភៀសខ្លួនពីទីក្រុងម៉ាឌីណាមកភៀសខ្លួនពីទីក្រុងមក្កាមកទីក្រុងម៉ាឌីណាឯណេះពួកពេលហ្នឹងគឺជាពេលដែលគេធ្វើបាបណាប៊ីហើយនឹងធ្វើបាបបណ្ដាសហាបាត់នៅទីក្រុងមក្កាហើយដល់ពេលហ្នឹងអល់ឡោះ subhanahu wa ta'ala អនុញ្ញាតឲ្យណាប៊ីហើយនឹងសហាបាត់ធ្វើការហិជ្រោះពីមក្កាមកម៉ាឌីណាឯណេះណាអញ្ចឹងមកពេលមកដល់ម៉ាឌីណាឯណេះអ្នកអានសារដែលជានៅភូមិស្រុកហ្នឹងពួកគាត់ជួយជំរុញណាប៊ី sallallahu alaihi wasallam ការពារណាប៊ីណាសពបែបយ៉ាងទាំងអស់ជាមួយនឹងសហាបាត់ដែលជាអ្នកមហាជីរិនមកជាមួយណាប៊ី sallallahu alaihi wasallam អញ្ចឹងអ្នកដែលស្រឡាញ់ពួកគាត់នោះគឺអ្នកដែលមុមីនហើយហើយអល់ឡោះ subhanahu wa ta'ala លើកតម្កើងពួកគាត់សរសើរពួកគាត់នៅក្នុងអល់កុរអានហើយទ្រង់មានបន្ទូលថាوالذين تبوؤوا الدار والإيمان من قبلهم يحبون من هاجر إليهم ولا يجدون في صدورهم حاجة مما أوتوا ويؤثرون على أنفسهم ولو كان بهم خصاصة ومن يوق شح نفسه فأولئك هم المفلحون أي القرآن នេះបង្ហាញថាអល់ឡោះតាឡាលើកសរសើរពួកគាត់ណាដោយសារតែពួកគាត់ធ្វើប្រការមួយចំនួនដែលមានរៀបរាប់នៅក្នុងអាយ៉ាត់នឹងហើយតទៅទៀតវ៉ាឡាយូបឺដហ៊ុមអ៊ីឡាមូណាហ្វិកណាប៊ីប្រាប់ណាហើយអ្នកដែលស្អប់ពួកគេនោះគឺជាអ្នកមូណាហ្វិកដោយសារអីដោយសារតែអ្នកដែលស្រឡាញ់ណាប៊ីគ្រប់គ្រងណាប៊ីជួយណាប៊ីការពារណាប៊ីនោះស្អប់ពួកគាត់ទៅវិញពីព្រោះនៅក្នុងសម័យណាប៊ីសុលឡឡោះអាឡៃហ៊ីសឡាមអ្នកដែលស្អប់បណ្ដាសហាបាត់អ្នកដែលស្អប់អលអានសារនោះគឺជាពាក្យជាពួកមូណាហ្វីកគេនឹងឯងដោយសារតែដូចលាននិយាយមិញអញ្ចឹងណាអ្នកអានសារជាអ្នកជួយណាប៊ីការពារណាប៊ីទាំងអស់ហើយដល់ពេលអញ្ចឹងពួកមូណាហ្វីកនេះស្អប់ពួកអានសារឯណោះអញ្ចឹងណាប៊ីកថាណាឡាយូហេវឡាយូបឺដហ៊ុមអ៊ីឡាមូណាហ្វីក
នៅក្នុង hadith ផ្សេងទៀតដែលនប៊ីសាឡាមបានប្រាប់អាយាទុលអ៊ីម៉ានហុបុលអាន់សារវ៉ាអាយាទុលនីហ្វាកបូកូដលអាន់សារនប៊ីថាសញ្ញាបង្ហាញថាមានជំនឿទៅចំពោះអល់ឡាហ៍តាឡានោះគឺស្រឡាញ់អ្នកអាន់សារណាពេលណាដែលយើងស្រឡាញ់អ្នកអាន់សារស្រឡាញ់អ្នកដែលគ្រប់គ្រងនប៊ីជួយជ្រោមជ្រែងជួយការពារនប៊ីសពបែបយ៉ាងទាំងអស់យើងស្រឡាញ់ពួកគាត់ណាដោយសារតែពួកគាត់ជួយនប៊ីយើងជាអ្នកមានអ៊ីម៉ានទៅចំពោះអល់ឡាហ៍ Subhanahu wa ta'ala វ៉ាអាយាទុននីហ្វាកបូកូដលអាន់សារហើយផោះតាបង្ហាញថាម្នាក់នឹងមានស៊ីហ្វាតមូណាហ្វិកនោះគឺស្អប់ណាពួកអាន់សារតទៅទៀតមិនអហាប់បហុំអហាប់បហុឡោះនប៊ីប្រាប់ថាអ្នកណាហើយដែលស្រឡាញ់ពួកគាត់អល់ឡាហ៍តាអាឡាស្រឡាញ់ចំពោះម្នាក់នឹងវិញដោយសារតែយើងស្រឡាញ់អ្នកគ្រប់គ្រងនប៊ីយើងស្រឡាញ់អ្នកការពារនប៊ីស្រឡាញ់អ្នកដែលតាមអនុវត្តតាមនប៊ីនោះអល់ឡាហ៍តាអាឡាស្រឡាញ់មកចំពោះយើងវិញពួកនប៊ីប្រាប់ថាណាមិនអហាប់បហុំអហាប់បហុអហាប់បហុឡោះពិសេសគឺយើងស្រឡាញ់អ្នកអាន់សារវ៉ាមិនអបកោបហុំអបកោបហុឡោះអែអ្នកណាដែលស្អប់ពួកគេវិញនោះអល់ឡាហ៍តាឡានឹងស្អប់ពួកគេវិញដែរណាប្រសិនបើយើងស្អប់ពួកអាន់សារអល់ឡាហ៍តាឡាក៏ស្អប់មកចំពោះយើងវិញដែរអញ្ចឹងការស្រឡាញ់និងការស្អប់នេះវាជាស៊ីហ្វាតរបស់អល់ឡាហ៍ស៊ុបហានាហ៊ូវ៉ាតាឡាដែលមិនប្រដូចនឹងមក្លូកនោះទេអល់ឡាហ៍តាឡាមានស៊ីហ្វាតស្រឡាញ់នៅក្នុងហាឌីសមួយនៅប៊ីសសបានប្រាប់ទៅណាអ៊ីនណឡោះតាអាឡាអ៊ីザអហាប់បកោមនដាជីប្រីលហ្វកលអ៊ីនណឡោះអ៊ីザអហាប់អាប់ដានដាជីប្រីលហ្វកលអ៊ីននីអ៊ូហ៊ីបហ្វលានណហ្វអហ៊ីបហ៊ូហ្វយូហ៊ីបហ៊ូជីប្រីលធុំមយូណាឌីហ្វីអាហ្លីសបាអ៊ីនណឡោះយូហ៊ីបហ្វលានណហ្វអហ៊ីបហ៊ូហ្វយូហ៊ីបហ៊ូអាហ្លីសមាធុំទូដូឡាហ៊ូលកាប៊ូលហ្វីលអរ៉បអញ្ចឹងហាឌីសនេះបង្ហាញថាអល់ឡាហ៍តាឡាស្រឡាញ់នៅពេលណាដែលអល់ឡាហ៍តាឡាស្រឡាញ់គឺអល់ឡាហ៍តាឡាទទួលយកអាម៉ាលអ៊ីបាដរបស់គាត់ហើយទ្រង់បានធ្វើឲ្យអ្នកផ្សេងក៏ស្រឡាញ់មកចំពោះម្នាក់នឹងផងដែរអញ្ចឹងស៊ីហ្វាតស្រឡាញ់នេះមិនដូចនឹងមក្លូកទេអល់ឡាហ៍ស្រឡាញ់អ្នកនេះអល់ឡាហ៍ស្រឡាញ់អ្នកនោះណាស៊ីហ្វាតស្រឡាញ់របស់ទ្រង់មិនដូចនឹងយើងស្រឡាញ់ទេមិនដូចនឹងស៊ីហ្វាតស្រឡាញ់របស់មក្លូកនោះទេអល់ឡាហ៍ Subhanahu wa ta'ala បានប្រាប់នៅក្នុងអ៊ុលកុរអានលៃសាកាមីស្លីហ៊ីឆៃអ៊ុនវ៉ហ៊ូវ៉ាសាមីអ៊ុលបសៃរហើយមួយទៀតស៊ីហ្វាតស្អប់ស៊ីហ្វាតស្អប់នេះក៏ជាស៊ីហ្វាតរបស់អល់ឡោះ Subhanahu wa ta'ala មួយផងដែរហើយមិនដូចនឹងមក្លូកទេយើងក៏ស្អប់អ្នកនេះយើងស្អប់អ្នកនោះអល់ឡោះ ta'ala ស្អប់ប៉ុន្តែមិនដូចយើងស្អប់ទេមិនដូចមនុស្សស្អប់មិនដូចអ្នកណាទាំងអស់មិនដូចមក្លូកទាំងអស់ទ្រង់ស្អប់គឺស័ក្តិសមនឹងទ្រង់ Subhanahu wa ta'ala នៅក្នុងហាឌីសដែលលើកឡើងមុននេះបន្តិចណាលើតទៅទៀត wa idha abghada 'abdan នៅពីថាណាវ៉ៃដាអបកោដោអាប់ដានដាជីប្រីលហ្វកលអ៊ីននីអូបឺដូហ្វូឡានហ្វអបឺដូហ្វយូបឺដូហ៍ជីប្រីលធុំមយូណាឌីហ្វីអាហ្លីសមាអ៊ីនណឡោះយូបឺដូហ្វូឡានហ្វអបឺដូហ្វយូបឺដូហ៍អាហ្លីសមាធុំទូធុំទូដាធុំយូដាឡាហ៍អលបកោដោហ្វិលអរ្ដនៅក្នុងហាឌីសនប៊ីសុលសាមបញ្ជាក់ប្រាប់អញ្ចឹងបង្ហាញថាអល់ឡោះស៊ុបហានាហូវ៉ាតាឡាស្អប់នោណាម្នាក់ហើយគឺទ្រង់ហៅម្លាយកាត់ជីប្រីអ៊ីលមកហើយប្រាប់ហើយម្លាយកាត់ជីប្រីអ៊ីលក៏ប្រាប់អ្នកដែលនៅលើមេឃនោះថាអល់ឡោះតាឡាស្អប់អញ្ចឹងស្អប់នេះគឺជាស៊ីហ្វាតរបស់អល់ឡោះសម្រាប់ដែលមិនដូចនឹងមក្លូកនោះទេដូចលែនលើកអាយកូរ៉ានមកមុននេះមកទីទៀតណាឡៃសាកាមីស្លីហ៊ីឆៃអ៊ុនវ៉ហ៊ូវ៉ាសាមីអ៊ុលបសៃរអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញថានៅពេលណាដែលយើងស្រឡាញ់បណ្ដាអាន់សារ
ឺយើងមានជំនឿពេញលេញទៅចំពោះអល់ឡោះស៊ុបហានហូវ៉ាតាឡានោះហើយដោយសារឡានសុំនិយាយម្ដងទៀតណាអាន់សតហ្នឹងគឺជាពួកដែលគ្រប់គ្រងណាប៊ីស្រឡាញ់ណាប៊ីឲ្យតម្លៃណាប៊ីធ្វើតាមណាប៊ីគ្រប់បែបយ៉ាងទាំងអស់គឺដើម្បីសាសនាអ៊ីស្លាមជួយផ្សព្វផ្សាយអ៊ីស្លាមជួយការពារណាប៊ីមូហាម៉ាត់សុលឡាឡោះវ៉ាអាឡៃហ៊ីវ៉ាសឡាមបើទោះបីជាពួកគាត់ពិបាកក្នុងជីវភាពឬក៏ពិបាករឿងអ្វីក៏ដោយសំខាន់គឺពួកគាត់ផ្សព្វផ្សាយសាសនាអ៊ីស្លាមលើកតម្កើងអ៊ីស្លាមតាមណាប៊ីជួយណាប៊ីសុលឡាឡោះវ៉ាអាឡៃសាមនឹងគឺពួកអាន់សរដែលរស់នៅទីក្រុងម៉ាឌីណាឯណោះហើយក៏ស្រឡាញ់អ្នកមូហាជីរីនដែលពួកគាត់ភៀសខ្លួនមកទីក្រុងម៉ាឌីណាឯនេះផងដែរអញ្ចឹងនៅពេលណាដែលយើងស្រឡាញ់ពួកអាន់សរណាយើងមានជំនឿជឿច្បាស់ទៅចំពោះអល់ឡោះសុបហានតាឡាអ៊ីម៉ានរបស់យើងគឺពេញលេញអះតាវ៉ាសឡឡោះអាឡានប៊ីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសូហ៊្បីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបារកាទូ